នៅក្នុងវីដេអូនេះខ្ញុំនឹងរៀបរាប់លម្អិតពីការធ្វើត្នោតឈ្មោលសម្រាប់ការត្នោតឈ្មោលនេះនៅក្នុងមួយកពរវានឹងខ្ញុំយកតែ3តងទៅ4តងទេហើយនៅក្នុងមួយតងវាមាន3ផ្កានៅក្នុងចំណោម3ផ្កាហ្នឹងគឺខ្ញុំត្រូវកាត់វាមួយមួយចោលដើម្បីកុំឲ្យវាចេញប្រចាំគ្នានៅពេលដែលយើងយកច្រើនពេកក៏វាមិនសូវចេញខ្លាំងដែរបានន័យថាបើយើងយកច្រើនផ្កាក៏វាបានទឹកត្នោតប៉ុណ្ណឹងហើយយើងយកតិចក៏បានទឹកត្នោតតែប៉ុណ្ណឹងដូចគ្នាអញ្ចឹងយើងជំរុះយកតែផ្កាណាល្អល្អទៅបានហើយហើយបន្ទាប់ពីជំរុះយកផ្កាណាល្អល្អហើយក៏ចាប់ផ្ដើមគៀបបងប្អូនបាទគៀបដូចនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញនេះអញ្ចឹងហើយសម្រាប់ការគៀបត្នោតរបស់ខ្ញុំហ្នឹងគឺខ្ញុំគៀបរយៈពេល3ថ្ងៃនៅក្នុងមួយថ្ងៃគឺខ្ញុំគៀបតែម្ដងទេហើយបងប្អូនទាំងអស់គ្នាចង់គៀបពេលព្រឹកក៏បានពេលល្ងាចក៏បានដែរហើយបើសម្រាប់ខ្ញុំភាគច្រើនខ្ញុំទនេពេលល្ងាចជាងអញ្ចឹងខ្ញុំគៀបពេលល្ងាចហើយបងប្អូនទាំងអស់គ្នាយល់ឃើញយ៉ាងណាដែរសម្រាប់វីដេអូមួយនេះបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាយល់ឃើញថាវីដេអូនេះល្អសូមបងប្អូនទាំងអស់គ្នាជួយចុច like ជួយ share និងជួយ follow account របស់ខ្ញុំម្នាក់មួយផងបងប្អូនដើម្បីទទួលបាននៅវីដេអូថ្មីៗទៀត ហើយសម្រាប់ផ្កាត្នោតឈ្មោលនេះបងប្អូនទាំងអស់គ្នាមុននឹងគៀបបងប្អូនទាំងអស់គ្នាត្រូវមើលថាតើផ្កាហ្នឹងវាល្មមគៀបឬមួយក៏អត់ការមើលផ្កាត្នោតដែលល្មមគៀបហ្នឹងគឺអត់ពិបាកទេបងប្អូនបងប្អូនគ្រាន់តែមើលវាមានចេញផ្កាកពឹសវាលឿងលឿងនៅលើផ្កាហ្នឹងគឺបានន័យថាវាល្មមគៀបហើយបងប្អូន បន្ទាប់ពីខ្ញុំគៀបបានរយៈពេល3ថ្ងៃនឹងគ្រប់ហើយគឺខ្ញុំចាប់ផ្ដើមចងវាបងប្អូននៅពេលដែលចងហើយនឹងវាងាយស្រួលនៅក្នុងការចិតនិងងាយស្រួលនៅក្នុងការត្រង់យកទឹកត្នោតផងដែរបងប្អូនបាទ ហើយបន្ទាប់ពីខ្ញុំចងបាច់រួចរាល់ហើយនឹងខ្ញុំអត់ទាន់ធ្វើអីវាទេបងប្អូនខ្ញុំទុកវាមួយយប់មួយថ្ងៃសិនដល់ថ្ងៃស្អែកទើបខ្ញុំធ្វើការបញ្ច្រកទឹកវាហើយមុននឹងបញ្ច្រកទឹកនឹងខ្ញុំបានចិតមុខវាមើលសិនថាតើវាមានស្រក់អត់មានចេញទឹកអត់បើថាវាវាស្រក់ហើយបានន័យថាជោគជ័យហើយបងប្អូនអញ្ចឹងត្រូវការបញ្ច្រកទឹកវាមួយយប់មួយថ្ងៃបន្ថែមទៀតហើយការបញ្ច្រកទឹកនេះគឺយកទឹកស្អាតធម្មតាហ្នឹងបងប្អូនយកមកច្រកត្រាំវាណាហើយការបញ្ច្រកទឹកនេះខ្ញុំធ្វើតាមចាស់ចាស់គាត់ប្រាប់ខ្ញុំអញ្ចឹងទេបងប្អូនហើយខ្ញុំក៏មិនដឹងច្បាស់ពីវិធីច្រកទឹកនេះដែរប៉ុន្តែនៅពេលដែលយើងច្រកទឹកទៅគឺផ្កាត្នោតយើងនឹងវាឆាប់ចេញទឹកវាឆាប់បានទឹកត្នោតលឿនជាងហើយបន្ទាប់ពីត្រាំបានមួយយប់មួយថ្ងៃហ្នឹងហើយគឺដោះចាក់ចោលហើយបងប្អូនទឹកដែលត្រាំហ្នឹងណាហើយបន្ទាប់ពីដោះចាក់ចោលទៅក៏មិនទាន់បានទឹកត្នោតដែរគឺនៅទុកផ្កានឹងចោលបើយើងដោះទឹកពេលព្រឹកអញ្ចឹងទៅយើងពេលល្ងាចឡើងបានចិត្តបងប្អូនឡើងចិត្តមុខវាណាចិត្តមុខផ្កាត្នោតនឹងព្រឹកល្ងាចព្រឹកល្ងាចរហូតទៅយកបំពង់មកត្រង់ទៅវានឹងបានទឹកត្នោតបែបនេះហើយបងប្អូននេះគឺបានន័យថាជោគជ័យ100%ហើយ